អ្នកជំនាញចិត្តវិទ្យាគ្រប់ទីប្រឹក្សាសន្តិសុខជាតិហ្វីលីពីននៅថ្ងៃសប្តាហ៍នេះបានអះអាងថាប្រតិបត្តិការល្បាតរួមគ្នាជាមួយសាររដ្ឋអាមេរិកនៅដំបន់សមរម្ជិនខាងត្បូងគឺជាសិទ្ធិរបស់ហ្វីលីពីនហើយទីក្រុងម៉ានីលនឹងនៅតែបន្តគាំទ្រដំបន់ឥណ្ឌូប៉ាស៊ីហ្វិកដែលសេរីនិងបើកចំហ ទីប្រឹក្សាសន្តិសុខជាតិហ្វីលីពីននៅថ្ងៃសុក្រនេះបាននិយាយថាប្រតិបត្តិការលបាត់រួមគ្នារបស់ហ្វីលីពីនជាមួយសហរដ្ឋអាមេរិកនៅតំបន់សមុទ្រចិនខ័ណ្ឌត្បូងគឺស្ថិតនៅក្នុងសិទ្ធិរបស់ប្រទេសហ្វីលីពីនផ្ទាល់ហើយទីក្រុងမាနីលនឹងនៅតែបន្តគ្រប់គ្រងតំបន់ Indo-Pacific ដែលសេរីនិងបើកចំហនេះមកតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី24ខែវិច្ឆិកាឆ្នាំ2023ឆ្លើយតបចំពោះការរិះគន់ពីសํานักទីក្រុងបេកាំងទីប្រឹក្សាសន្តិសុខជាតិហ្វីលីពីនលោក Adedou Ano បាននិយាយថា ហ .да. ្វីលីពីនសូមច្រានចောင်းដល់ការចោទប្រកាសរបស់ចិនដែលថាហ្វីលីពីននាំកម្លាំងបរទេសខាងក្រៅមកធ្វើការលបបាត់នៅសមុទ្រចិនខាងត្បូងដើម្បីបង្កបញ្ហាហើយប៉ះពាល់ចំពោះសន្តិភាពក៏ដូចជាសេដ្ឋកិច្ចនៅក្នុងតំបន់ចំណែករដ្ឋមន្ត្រីការពារជាតិហ្វីលីពីនលោកប៊តូតេបេរ៉ូបាននិយាយថាហ្វីលីពីនមិនមែនកំពុងបង្ករឿងនោះឡើយគោបំណងរបស់ពួកយើងគឺការពារជាតិរបស់យើងក៏បញ្ជាក់ផងដែរថាសន្ធិសញ្ញាហ្វីលីពីនអាមេរិកបានចាប់ផ្ដើមធ្វើប្រតិបត្តិការលបបាត់ដែនសមុទ្រនិងដែនអាកាស រួមគ្នាកាលពីថ្ងៃអង្គាររហូតដល់ថ្ងៃប្រហស្បប្តានេះនៅតំបន់ចុងភីកខាងជើងហ្វីលីពីននិងនៅសមុទ្រចិនខាងត្បូងបើតាមលោកទេដារ៉ូនឹងមានការល្បាតរួមគ្នាជាបន្តបន្តទិវារវាងប្រទេសទាំងពីរចាប់ពីពេលនេះតទៅទ umn ាក់តំណងទ្វីបភីគីបានធ្លាក់ចុះដំដាប់ខ្លាំងរវាងហ្វីលីពីននិងចិនជុំវិញចំនួននៅសមុទ្រចិនខាងត្បូងក្រោមការដឹកនាំរបស់ប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos តបិតរូបលោកបានងាកទៅពង្រឹងទ umn ាក់តំណងជាមួយនឹងអាមេរិកដែលជួយគ្រប់ត្រួតប្រទេសអាស៊ានមួយ នៅក្នុងបញ្ហាវិវដ្តដែនសមុតឈ្មោះចិន